ថ្ងៃថ្ងៃនេះខ្ញុំនឹងលើកយកបញ្ហានេះដល់អ្នកទាំងអស់គ្នាអំពីរបៀបនៃការធ្វើស្រមោលឆ្លុះឬកេះហៅថា Reflection នៅក្នុងកម្មវិធី Adobe Photoshop អញ្ចឹងការ design ដែលយើងមើលទៅមានសុភនភាពឬក៏មើលទៅមានភាពទាក់ទាញតរាបណាស់អ្នកទាំងអស់គ្នា design ទៅមានថាវាសមស្របទៅនឹងកល្យតិស័កដែលយើងបានធ្វើនោះ ខ្ញុំម្ដងថាយើង design យើងកាត់តរូបភាពមួយដាក់នៅលើទឹកឬក៏នៅលើកញ្ចក់តែយើងមិនមាន reflection ឬក៏មិនមានស្មោលជិះអីៗត្រង់ទៅនោះការមើលទៅវាហាក់ដូចជាខ្វះអ្វីមួយយ៉ាងបាទអញ្ចឹងក្នុងពេលនេះគឺខ្ញុំលើកជំរុញបញ្ហាអំពីរបៀបនៃការធ្វើ reflection នេះអំពីរបៀបទីមួយ reflection លើកលាយដែលមានលក្ខណៈថ្លាដូចជាកញ្ចក់ឬក៏អីហ្នឹងបាទហើយមួយទៀតនៅក្នុងទឹកជាទូទៅនៅក្នុងទឹកវាមានលក្ខណៈដូចជាលោក បាទដូចជារលោកតើយើងធ្វើម៉េចដើម្បីឲ្យចំណងផ្លាតរបស់យើងទៅវាមានរលោកទៅតាមទម្រង់ទឹកហ្នឹងណាបាទដល់ខ្ញុំលើកយកបាទខ្ញុំលើកយកនេះបាទកំប៉ុងនេះមួយយកមកធ្វើសម្អល់អ្វីដែលខ្ញុំលើកយកមកបង្ហាញនេះគឺវាមានចំណុចពិសេសអញ្ចឹងមានថាកំប៉ុងនេះគឺលក្ខណៈជ្រុងអញ្ចឹងណាបាទលក្ខណៈមានមុំអញ្ចឹង អ្នកទាំងជើងធ្វើជាមួយឲ្យមើលទៅល្អភ្លេចសិនហ្នឹងវាស្អាតបាទវាវាស៊ីជាមួយនឹងដើមទ្រង់ដើមមកវាបាទអញ្ចឹងទីមួយខ្ញុំមាន background ខ្ញុំឧទាហរណ៍ថាខ្ញុំមាន background នេះណាបាទអញ្ចឹងខ្ញុំបើកកំប៉ុងក្នុងដំណាក់នេះនេះបាទខ្ញុំពន្យល់វាតិចតើអ្នកទាំងអស់គ្នានៃការປັບປຸງ Photoshop ជាពិសេសអ្នកដែលគាត់ប្រើដបងដបងបើមិនជិះយើងទាញ ទៅមានថាខូចទรงត្រីវាអាចសប៉ែតទៅកូរីធំអ្នកទាំងអស់ត្រូវមើលកន្លែងនេះជីទូទៅមុនយើងទាញបើយើងមិនចុច Shift ទេយើងត្រូវតាមធីកកន្លែងនេះណាបាទធីកកន្លែងនេះឲ្យវាចងចូលគ្នាដើម្បីយើង scale ម្ដងទៅទាំងអស់ណាបាទអូខេឥឡូវខ្ញុំបានយករូបនឹងដាក់ចូលហើយបាទបន្ទាប់មកទៀតបាទបន្ទាប់មកទៀតយើងប្រកា copy layer ចេញជាជី2បាទ layer កន្លែងនេះនេះអូខេយើងមកស្ដាំនៅលើឈ្មោះ layer នេះ យើងអាចយក piece duplicate layer នេះបាទអូខេទៅឬក៏អ្នកទាំងអស់គ្នាអាច tie layer នេះមកដាក់លើកន្លែងរូបលេខបូកនេះបាទសញ្ញាលេខបូកនេះមិនថាបកកើតលើថ្មីក៏ដូចគ្នាឬក៏ចុច control + j ក៏ដូចគ្នាដែរនេះបាទរួចឲ្យយើងចុច layer យើងនៅខាងក្រោមនេះដល់យើងចុច select វាឲ្យយើងចុច control + t នេះបាទលើ keyboard ឬក៏ចូល edit your free transform នេះបាទ free transform រួចហើយមកស្ដាំលើនឹងបាទមកស្ដាំលើឥឡូវយើងបងយើងនឹងយក flip vertical វាធ្លាក់មកអញ្ចឹងអាចចាប់ទាញវាមកណាបាទចាប់ទាញមកឲ្យចំមុំគ្នាអញ្ចឹងអញ្ចឹងអានេះបើសិនជាកលៈទេសៈខ្លះស្មៅវាមិនស្មៅជាមួយនឹងកំប៉ុងឬក៏ដបរបស់យើងទេយានត្រូវការព្រមវាចូលបាទអ្នកទាំងអស់គ្នាអាចដោះអានេះចេញបាទដោះវាចេញទៅហើយចាប់ទាញមកចាប់ទាញមកអញ្ចឹង okay ខ្ញុំចាប់ចេញមកទីទៅ enter បន្ទាប់មកទៀតបើយើងដឹងអញ្ចេះវាអត់ស៊ីគ្នាទេបាទมันជាលក្ខណៈដូច 3D ទេបើ 3D វាជះមកពីនេះមកណាអញ្ចឹងដើម្បីយើងធ្វើឲ្យស្មៅនេះ reflection នេះមើលទៅស៊ីជាមួយនឹងកំប៉ុងរបស់គ្នាហ្នឹងអញ្ចឹងយើងត្រូវការចូលលើ edit អូមកក្រោមកយើងយកត្រង់កន្លែង perspective នេះ perspective view នេះណាបាទនេះយើងបတ်ចោលនេះវាបង្ហាញពីរៀបរៀបមានការប្រើប្រាស់របស់យើងហើយឲ្យយើងយកមកចុចនៅមុំនេះ វាចេញបន្តិចយើងបរិយនេះទៅស្រួលមើលយើងចាប់ចំណុចនេះបាទឲ្យចំជាមួយនឹងមុំខាងលើនេះអាក្រោមនេះចាប់ឲ្យចំមុំខាងក្រោមនេះទៅជ្រុងខាងក្រោមនេះនេះចាប់ឲ្យចំជ្រុងនេះដូចគ្នារួចហើយយើងមានមកជ្រុងទៀតយើងត្រូវកាត់ចុចមួយទៀតចុចខាងក្រៅហ្នឹងបាទចុចមួយទៀតទៅយើងគនតែចាប់អ្នកចំណុចសមូលនេះចាប់យកដាក់លើនេះហ្នឹងមកប្រឡែងទៅវាចូលគ្នាអូតូម៉ាទិចរួចហើយយើងចាប់មុំនេះឲ្យដល់កន្លែងនេះបាទ ចាប់ដល់ចំណុចនេះអញ្ចឹងដើម្បីយើងធ្វើការរុយរលហើយយើងត្រូវកាត់លុះនេះនេះបាទនេះត្រង់កន្លែងពេលនេះកាត់កន្លែងហ្នឹងមកបាទវាភ្ជាប់ចេះហើយអញ្ចឹងឯងនៅពេលដែលជាប់ចេះហើយយើងចាប់ទៀងចំណុចនេះបាទចាប់ឲ្យស៊ីឲ្យស្របជាមួយនឹងជ្រុងរបស់យើងហ្នឹងតើបាទឃើញហ្នឹងឲ្យស្របជាមួយនឹងជ្រុងកំប៉ុងដើមរបស់យើង បាទ okay? យើង okay. ច yes, okay. yes, no. wanna... no, no. ាប់អញ្ចឹងដែរទៅអូខេឬហើយយើង enter ឬក៏ចុចសញ្ញា thich នេះណាបាទអូខេបានមកអញ្ចឹងហើយណាបានមកអញ្ចឹងហើយអញ្ចឹងដើម្បីធ្វើឲ្យវាមានរល َيْ ភ្លេចសិនវាមើលទៅឃើញស្អាតស្មោលព្រាលណាបានទេបងប្អូននេះខ្ញុំបង្ហាញដោយ like មួយបាទចាំបង្ហាញវិធីដោយ like មួយហើយងាយស្រួលបាទអ្នកទាំងអស់គ្នាគ្រាន់តែប្រើធួនេះបាទណាធួនេះ សកតវាជាប់ទៅយើងប្រើណែធូននេះណែបួនជ្រុងហ្នឹងយើងកាត់ឲ្យចំពាកកណ្ដាលនៅលើ ব্যাক ក្រោននេះណែរីភ្លិចសិននេះណែបាទរីភ្លិចសិនហ្នឹងចាប់សកតលុះនឹងទៅរួចហើយយើងចុចលឺធូននេះនៅលើ layer ត្រង់កន្លែង layer យើងនេះបាទកន្លែងនេះវាដាក់ add layer mask ណែបាទយើងចុចទៅនឹងទៅអញ្ចឹងដើម្បីសេរីវាណែបាទសេរីវាឲ្យវាមានភាពព្រាលណែ អ្នកនអាចចូលទៅលើ property បើមិនជឿអ្នកនអាចមិនឃើញ property លើនឹងទេអាចចូលលើ window យកពាក្យថា property នេះ property នេះវាចេញមិនចេះណាបាទអូខេហើយអ្នកនអាចសរេអាក្រោម feeder នេះនេះវាឡើងព្រិលអញ្ចេះអូខេបាទបើមិនជឿអ្នកនអាចចង់ឲ្យវាអាក្រោមនេះព្រិលខ្លាំងជាងអាចសរេបន្ថយនេះណាបាទមានថាបន្ថយពោឲ្យឲ្យស្ដើងអូខេបន្តពីនឹងហើយ នេះដល់អ្នកគ្នាជាតូទ័រអានឹងត្រូវតែធ្វើបលឺបន្តិចមានថាយើងដាក់ឲ្យព្រាលបន្តិចណាបាទធ្វើឃើញស្អាតជាងអាចដាក់ឲ្យឆ្លុះខ្លាំងជាងទេអញ្ចឹងដើម្បីយើងងាយស្រួលការកែកុនណាកុំឲ្យខូចរូបដើមអ្នកទាំងអស់គ្នាមើលឲ្យតែខ្ញុំដាក់នេះយើងអាចដោះសោចេញឲ្យលុកនេះម៉ាស់មិញចោលទៅរូបយើងនៅវិញដែរណាបាទអូខេនេះខ្ញុំអានឌូវិញអញ្ចឹងដើម្បីយើងងាយស្រួលក្នុងការធ្វើដាក់បលឺដាក់អីហ្នឹងយើងចុចលឺឡេយរបស់យើងនេះណាបាទ ជាចាំរូប레이យើងនឹងអានេះ레이ម៉ាស់ចុចចំលើវាយើងអាចលុបវាបានចុចអានេះគឺយើងអាចលុបឬក៏ប្រើប្រាស់លើ레이នឹងបានខ្ញុំចុចប្រើអានឹងមួយទៀតបាទនេះខ្ញុំខ្ញុំ add vector mask នឹងមួយទៀតរួចហើយខ្ញុំចូលលើ filter ខ្ញុំយកទៅលើខ្ញុំយក cushion blur នេះនេះបាទនេះបើចាញ់ blur យើងសរេទៅសរេឲ្យឃើញ blur ស្អាតមកស៊ីតាមការចង់បានរបស់យើងនឹងទៅនេះបាទព្រោះឲ្យខ្ញុំអូខេ អញ្ចឹងនៅក្នុងនេះបើសិនជាស្មោលយើងចង់ធ្វើវាក្រាស់ស្ដើងយើងគ្រាន់តែចុចលើវានេះចុចលើ layer ស្មោល reflection ហ្នឹងយើងបន្ថយភាពរយនេះបន្ថែមក៏បានដែរណាបាទអញ្ចឹងថែមថយតិចច្រើនយើងធ្វើលើនឹងតែម្ដងណាបាទអញ្ចឹងនេះជារបៀបនៃការធ្វើ reflection ទី1ដោយយើងធ្វើទៅលើកំប៉ុងឬក៏ប្រអប់ដែលមានលក្ខណៈជ្រុងណាបាទអញ្ចឹងជំរាបហៀនបន្ទាប់បើសិនជាអ្នកអរគុណចង់ធ្វើដូចជាដបដែលខ្ញុំបង្ហាញនៅខាងដើមនេះ អ្នកទាំងគ្នាມັນប្របាក់ទាញច្រើនទេណាគ្រាន់តែរិភ្លេកសិនយើងកូពីចេញមកទាញធ្វើតាមតម្រងនឹងខ្ញុំធ្វើហ្មងគឺរួចរាល់ហើយបាទចឹងជាមានមកតបនេះគឺរបៀបធ្វើបាទរបៀបធ្វើស្រមោលនៅក្នុងទឹកលេជិមិចឲ្យវាមើលឃើញទៅកាញ់កាញ់តាមអេរ៉ូឡុករបស់ទឹកដែរបាទឬក៏ទៅតាមតម្រងនៃ ប្លង់បាតរបស់វានឹងបាទដែលយើងបានដាក់លើដាក់អីហ្នឹងវាមានតម្រងជាមួយយើងអាចឆ្នៃទៅតាមនឹងបានចុចចំមានទី1គឺខ្ញុំមាន background ហ្នឹងបាទខ្ញុំមាន background ទឹកនេះខ្ញុំវាយជាអក្សរគ្រប់គ្នាបាទខ្ញុំចូលលើអក្សរ T ខ្ញុំវាយ Photoshop ដូចដែលខ្ញុំបង្ហាញមិញបាទណាខ្ញុំវាយពាក្យតាម Photoshop យើង copy layer តែម្ដង យើងតរការចុចកនត្រូលអសជឬក៏ទាញយមដាក់លើនេះដោយទឹកខ្ញុំបង្ហាញមុនហ្នឹងណាបាទអញ្ចឹងយើងយកនៅ레이ខាងក្រោមរួចហើយកនត្រូលអសធីឬក៏ចូល edit យក free transform ហ្នឹងយើងមកស្ដាំលវេយើងយក flip vertical ណាបាទយើងចាប់ទាញវាឲ្យស៊ីជាមួយមុំហ្នឹងតើណាបាទស៊ីជាមួយនឹងជើងខាងក្រោមនេះអសរបស់យើងយើងអាចទាញវាវិញបន្តិចក៏បានណាបាទមកលឹង โอเคនៅព right? okay, kind of េលដែលយើងបានអញ្ចឹងហើយបាទនៅពេលដែលយើងបានអញ្ចឹងហើយគឺយើងត្រូវការបិទអាភ្នែកពីនឹងចោលណាបាទបិទភ្នែកពីនឹងចោលរួចហើយគេសេវបេកក្រោននឹងណាបាទសេវបេកក្រោននេះជា PSD ខ្ញុំយកសេវ as យើងទៅ save on យកកុំព្យូទ័រខ្ញុំដាក់មកខ្ញុំដាក់ C បាទ02ទៀតទៅណាបាទយើង save ជា PSD ឬហើយខ្ញុំអូខេបន្ទាប់មកទៀតយើងបើក레이어ទាំងពីររបស់យើងហ្នឹងដល់យើង select ត្រង់레이어យើងសម្រាប់ធ្វើ reflection ដើម្បីយើងអាចដាក់ស្រមោលហ្នឹងឲ្យវាមានរលកការ reflection ឲ្យរលកតតាមទម្រង់ទឹកហ្នឹងបានមកយើងត្រូវការ convert ណាបាទ레이어ខាងក្រោមរបស់យើងធ្វើវាដើម្បីឲ្យមាន reflection ហ្នឹងមានថាស្រមោលឆ្លុះហ្នឹងត្រូវ convert ទៅជា smart object ហ្នឹងណាបាទយើងមកសន្និភាពយក convert to smart object នេះបាទរួចហើយយើងចូលលើ filter your distort your displace ណាបាទយកហ្នឹងមកបានចឹងពេលមកដល់ចំណុចនេះលេខនេះមានថាជាទ្រទ្រង់នៃប្រឡោកបាទថាយើងដាក់ background រឡោកជើងចាំអះសងវាមានលក្ខណៈអង្កាញ់កាញ់ឬក៏រឡោកទៅតាម background ហ្នឹងប្រមាណភាគរយប្រមាណភាគរយណាចំនួនប្រមាណចំនួនប្រមាណយើងវាយទៅតាន momentum ទៅណាបាទវាមានពលវាមាន a horizontal តៃនេះខ្ញុំយកអូតូបាទខ្ញុំយកអូតូបន្ទាប់មកទៀតយើងទៅជ្រើសរើសយក layer យើងជ្រើសរើសយក layer ដែលយើងបាន save មកនោះជា ps3 ហ្នឹង layer background ណាណាបាទនេះ c02 ជឿចុចរវាពីរដងមកឬក៏ចុចវាឲ្យ open ក៏បាននេះអសយើងវានឹងចេញរលកទៅតាមទម្រង់ហ្នឹងណាបាទទៅតាមទម្រង់ background ដែលយើងដាក់ខាងក្រោមហ្នឹងបន្ទាប់មកទៀត យើងប្រើវិធីសាស្ត្រដូចមុនដែលយើងប្រើទួលនេះអ្នកខ្លះគេប្រើទួលផ្សេងបាទតែនេះខ្ញុំប្រាប់វិធីដែលងាយស្រួលយើងប្រើទួលនេះជិះបង្កាត់ព្រមប៉ុណ្ណេះមកនេះបាទរួចហើយចុចលើចំណុចនេះ edit your map ម្ដងទៀតចូលត្រង់កន្លែង property window property ដោយខាងដើមអញ្ចឹងរួចហើយយើងស្រែកត្រង់កន្លែង folder នេះ នេះបាទរេត្រង់ក লাই fielder ហ្នឹងឃើញពីមកបាទបទបធានអ្នកទាំងអស់គ្នាគាត់តែបត់ឲ្យត្រង់ក লাই layer បាទយើងមើល layer របស់យើងភាររយក লাই នេះបត់ទៅតាមខានចង់បានទៅគឺបានហើយនេះបាទតាមខានចង់បានរបស់យើងគឺបានហើយមើលរៀនខាងក្រៅខ្ញុំនឹងបង្ហាញរបៀបនៃការធ្វើស្រមោលបាទតើស្រមោលហ្នឹងវាមានប្រមាណប្រភេទស្រមោលជិះស្រមោលជាប់ម្ចាំងស្រមោលអីផ្សេងៗហ្នឹងបាទអានេះគឺការរាអេ ស្រមោលឆ្លុះស្រមោលឆ្លុះទៅលើទឹកទៅលើកញ្ចក់ទៅលើចំណងអ வை មួយដែលថ្លាណាបាទអញ្ចឹងមានរៀងក្រោយខ្ញុំធ្វើពីរបៀបធ្វើស្រមោលដូចជាយើងដាក់ក្រមថ្ងៃក្រមអីអញ្ចឹងណាបាទអញ្ចឹងមានរៀនមានប៉ុណ្ណឹង